Subscribe និង សញ្ញា រូប កណ្ដឹង នៅ លើ Channel Share Watch ទាំង អស់ គ្នា ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី ប្លែក ប្លែក ជា រៀង រាល់ ថ្ងៃ បាទ សូម ស្វាគមន៍ ប្រិយ មិត្ត ទាំង អស់ នៅ តាម បណ្ដាញ សង្គម YouTube ទាំង អស់ គ្នា បាទ នៅ ពេល នេះ យើង មក តាម ដាន នៅ ព័ត៌មាន ថ្មី មួយ ទៀត ហើយ ជាមួយ នឹង ខ្ញុំ បាទ ជា Admin នៅ Channel Share Watch បាទ បាន បាត់ កូន អាយុ 4 ឆ្នាំ ខំ ដើរ រក អស់ រយៈ ពេល 5 ឆ្នាំ ពេល រក ឃើញ កូន បែរ ជា លែង ចង់ ទទួល ស្គាល់ ធ្វើ ជា កូន វិញ តែ ម្ដង បាទ ចង់ ដឹង ថា យ៉ាង ណា យើង ទៅ តាម ដាន ទាំង អស់ គ្នា បាទ លោក លាវ និង ប្រពន្ធ ឆាង ជា ជន ជាតិ ចិន បាន បាត់ កូន ប្រុស អាយុ ជាង 4 ឆ្នាំ ដែល មាន ឈ្មោះ ថា ខ្វាន់ ខុន ដែល ជា រឿង រ៉ាវ ប៉ត កាលពី ជាង 10 ឆ្នាំ មុន ខណៈ ពួក គាត់ កំពុង ឈរ រង់ ចាំ រថ ភ្លើង នៅ ក្នុង ទី ក្រុង ដើម្បី ទៅ សួរ សុខ ទុក្ខ បង ប្អូន សាច់ ញាតិ ពេលពួកគាត់កំពុង តែ ទិញ នំ កញ្ចប់ នៅ ស្ថានីយ៍ រថ ភ្លើង កូន របស់ គាត់ បាន ដើរ វង្វេង បាត់ សូន ឆឹង រាប់ ពុំ ឃើញ ឪពុក ម្ដាយ ចាប់ ផ្ដើម យំ ផង ដើរ រក ផង តែ មិន ឃើញ សូម្បី តែ ស្រមោល ធ្វើ ឲ្យ ពួក គាត់ ពិបាក ចិត្ត ខឹង នឹង ខ្លួន ឯង ដែល បណ្ដាល ឲ្យ បាត់ កូន ដោយ សារ តែ ការ ធ្វើ ប្រហែស តែ មួយ ប្រព្រឹត្ត ផ្នែក តែ ប៉ុណ្ណោះ ពួកគាត់ បាន ដើរ រក គ្រប់ ទី កន្លែង និង រង ចាំ នៅ ស្ថានីយ៍ ពេញ មួយ ថ្ងៃ រួច បន្ត ទៅ រក តាម ខេត្ត ក្បែរ ខាង ក្រុង ទៀត ប៉ុន្តែ នៅ តែ មិន អាច រក ឃើញ ដដែល ដោយ ក្តី បារម្ភ ចំពោះ កូន ជា ច្រើន ថ្ងៃ អាណិត កូន មិន ដឹង ជា ស្លាប់ ឬ ក៏ រស់ គាត់ ប្រហែល ជា មាន អាការៈ ធុញ ថប់ មួ ម៉ៅ តប់ ប្រមល់ ដោយ សារ ក្តី កើត ទុក្ខ ជា ច្រើន ខែ កន្លង ទៅ ជា សំណាង ល្អ អ្នក ស្រី ឆាង ស្រមោល បាន កូន ស្រី សម្រាល បាន កូន ស្រី ស្រស់ ស្អាត ម្នាក់ ទៀត ប៉ុន្តែ ទោះ បី ជា កូន ស្រី នេះ ក៏ ពួក គាត់ នៅ តែ មាន អារម្មណ៍ ថា គ្រួសារ បាត់ បង់ នៅ សមាជិក ម្នាក់ ដដែល ព្រោះ គ្មាន អវត្តមាន កូន ប្រុស របស់ គាត់ ពួកគេ ចិញ្ចឹម ចិត្ត បន្ត ស្វែង រក មិនដែល គិត ចង់ បោះ បង់ ហើយ សង្ឃឹម យ៉ាង មុត មាំ ថា នឹង រក ឃើញ នៅ ថ្ងៃ ណា មួយ មិន ខាន ពួក គាត់ ស្វែង រក តរ តែ ភ្លេច រក ស៊ី និង ប្រកប ការ ងារ ផ្សេង ផ្សេង រហូត ធ្វើ ឲ្យ គ្រួសារ ធ្លាក់ ខ្លួន ក្រ គ្មាន ចំណូល ពេលវេលា ចេះ តែ កន្លង ផុត ទៅ រយៈ ពេល 5 ឆ្នាំ អ្នក ចិត្ត ខាង គេ បាន រើ និង ជួស ជុល ផ្ទះ ថ្មី ខ្ពស់ ប្រសើរ ជាង មុន ប៉ុន្តែ គ្រួសារ របស់ លោក រស់ នៅ ក្នុង ផ្ទះ តូច ចាស់ ធ្លុះ មុខ ធ្លុះ ក្រោយ ដដែល លើស ពី នេះ ទៀត ការ ធ្វើ ដំណើរ ស្វែង រក កូន ប្រុស បាន ធ្វើ ឲ្យ ពួក គាត់ អស់ ប្រាក់ សន្សំ ស្ទើរ តែ គ្មាន សល់ ថ្ងៃ មួយ នៅ ពេល ដែល លោក កំពុង តែ ជជែក លេង ជាមួយ នឹង អ្នក ចុង ភូមិ ខាង កើត មាន អ្នក ចិត្ត ខាង ម្នាក់ ឈ្មោះ សាន បាន រត់ សំដៅ មក រក គាត់ រួច និយាយ ថា ពូ លូ ខ្ញុំ បាន ឃើញ កូន ប្រុស របស់ ពូ ហើយ គេ កំពុង តែ ទៅ រៀន នៅ ឯ សាលា បឋម នៅ សិក្សា GG ប្រហែល ជា គេ យក ទៅ ចិញ្ចឹម ហើយ តោះ ទៅ មើល ខ្លួន ឯង ក្រោយ ពី លឺ គេ ប្រាប់ បែប នេះ លោក លូ មាន អារម្មណ៍ ថា ត្រេក អ ភ្លាម ប៉ុន្តែ មិន តាន់ ជឿ ទាំង ស្រុង ទេ ហើយ បាន សួរ បញ្ជាក់ ថា ឯង ច្រឡំ តែ ដឹង រយៈ ពេល ជា ច្រើន ឆ្នាំ មក ហើយ តើ ឯង នៅ ចំណាំ កូន ប្រុស ពូ បាន ទៀត មែន ទេ លោក សាន បាន តប វិញ ថា ខ្ញុំ ពិត ជា នៅ ចាំ កូន នេះ បាន ខ្ញុំ ធ្លាប់ បី ប៉ ដោយ ដៃ ផ្ទាល់ ពេល គេ នៅ ក្មេង ខ្ញុំ ចាំ ថា កូន នោះ មាន ស្នាម ដៅ នៅ លើ ដៃ លោក លូ មិន មាន ហេតុ ផល ណា ត្រូវ សង្ស័យ ថា សុក សុក លោក សាន ឯ ណា ទៅ បង្កើត រឿង ដ៏ រសើប បែប នេះ ទេ ដូច្នេះ គាត់ ក៏ សម្រេច ចិត្ត ថា នឹង ទៅ ក្រុង ដើម្បី ផ្ទៀង ផ្ទាត់ សិន មុន នឹង ប្រាប់ ប្រពន្ធ ឲ្យ ដឹង នៅ ថ្ងៃ បន្ទាប់ លូ បាន ក្រោក ពី ព្រលឹម ទៅ ជិះ រថ ភ្លើង ម្នាក់ ឯង ទាំង អន្ទះ អន្តែង ចង់ ឃើញ មុខ កូន ប្រុស ពេល ទៅ ដល់ គាត់ បាន សួរ គេ ឯង រក ផ្លូវ ទៅ កាន់ សាលា បឋម សិក្សា យី ហើយ បាន រក ឃើញ ដោយ បំណង បាទសំទោស ពេល ទៅ ដល់ សាលា គាត់ បាន អង្គុយ រង ចាំ កូន នៅ មុខ ច្រក ទ្វារ ចូល ស្ទើរ តែ ពេញ មួយ ថ្ងៃ រហូត ដល់ ម៉ោង សិស្ស ចេញ នេះ ពេល នោះ មាន ឪពុក ម្ដាយ ជា ច្រើន កំពុង រង ចាំ កូន ចេញ ពី សាលា រៀន ដោយ គ្នា នៅ ខាង ក្រៅ របង
លោកលូក៏ស្ថិតនៅចំណោមពួកគេដែរគាត់សង្ឃឹមថាខ្លួននឹងបានឃើញកូនប្រុសដែលបាត់ខ្លួនជាច្រើនឆ្នាំនោះម្ដងទៀតទីបំផុតកូនសិស្សទាំងអស់ក៏មកដល់ម៉ោងចេញទៅផ្ទះពិតមែនលោកលូបានសម្លឹងមើលសិស្សទាំងអស់យ៉ាងប្រុងប្រយ័ត្នដោយគ្មានចន្លោះអ្នកណាម្នាក់ឡើយទាំងក្តីអន្ទះអន្ទែងបើកភ្នែកធំធំផងដែររំពេចនោះកូនសិស្សម្នាក់ដែលមានមុខមាត់ស្រដៀងនឹងកូនដែលបាត់ខ្លួនក៏ចេញមកមែនជាមួយនឹងសម្លៀកបំពាក់ស្អាតបាតដើរទៅកាន់ជ្រុងមកខាងហើយលោកលូក៏មានចិត្តសប្បាយរីករាយពន់ពេករហូតស្រក់ទឹកភ្នែកដោយមិនដឹងខ្លួននិងទប់អារម្មណ៍ក៏មិនជាប់ដោយក្តីចង់ឃើញកូនប្រុសខ្លាំងក៏បានប្រញាប់ដើរឆ្ពោះទៅរកកូនប្រុសដើម្បីបានកាន់ដៃកូនផ្ទាល់ប៉ុន្តែត្រាប់តែពេលនោះមានតាចំណាស់ម្នាក់បានដើរមកកាត់មុខគាត់និងទៅយកក្មេងប្រុសនោះបានមុនតាចាស់ដដែលក៏បានជួយពាក់អាវធំឲ្យក្មេងឲ្យកញ្ចប់អាហារខ្លះទៅគេរួចនាំគេឡើងជិះរថយន្តជាមួយគ្នាទៅបាត់លូប្រែទុកមុខជាស្រងាក់ចិត្តភ្លាមប៉ុន្តែក្នុងចិត្តមិនចង់បាត់បង់កូនប្រុសខ្លួនទៀតគាត់ក៏ប្រញាប់ឡើងជិះតាក់ស៊ីឲ្យអ្នកបើកតាក់ស៊ីតាមរថយន្តកូនប្រុសនោះជិះយ៉ាងស្អិតទីបំផុតគាត់បានទៅដល់ផ្ទះបង្កាឡូដ៏ស្ដុកស្ដំមួយរថយន្តរបស់តាចាស់ក៏បានបើកចូលផ្ទះនោះក្រោយឃើញបែបនេះលូបានឲ្យតាក់ស៊ីបើកទ្វារដើរចេញបំរុងចូលផ្ទះបង្កាឡូដែរប៉ុន្តែត្រូវបានសន្តិសុខជៀមផ្ទះម្នាក់រារាំងមិនឲ្យចូលគាត់បានរកឃើញថាក្មេងប្រុសនោះពិតជាកូនដែលបានបាត់ខ្លួនទៅជាង5ឆ្នាំមុនពិតមែនដោយមិនដឹងរកវិធីណាចូលផ្ទះនោះបានគាត់ក៏ត្រឡប់ទៅភូមិកំណើតវិញនិងរៀបរាប់ប្រាប់ដំណឹងល្អនេះទៅកាន់ប្រពន្ធរបស់ខ្លួននិងពិភាក្សាគួរធ្វើយ៉ាងណាទើបអាចនាំកូនត្រឡប់មកផ្ទះវិញបានមកដល់ចំណុចនេះអ្នកស្រីឆាងបែរជាមានកូនចិត្តមួយធ្វើឲ្យគាត់និយាយឡើងថាបងយើងគួរតែឲ្យកូនទៅចុះគេបានបែកពីយើងជាង5ឆ្នាំហើយគេប្រហែលជាមិនអាចចំណាំយើងបានទេលើសពីនេះគេរស់នៅជាមួយនឹងគ្រួសារល្អហើយគ្រួសារថ្មីពួកគេក៏បានផ្ដល់ភាពកក់ក្ដៅទៅដល់ក្មេងដូចជាកូនរបស់យើងអញ្ចឹងប្រសិនបើយើងយកកូននោះមកគេមិនត្រឹមតែទទួលរងផ្លូវចិត្តបែកបាក់គ្រួសារថ្មីទេថែមទាំងលំបាកវេទនាជាមួយជីវភាពក្រីក្រយើងថែមទៀតផងគេមិនទាន់សាមនឹងការរស់នៅរបស់យើងទេអូនមិនជឿថាគេនឹងវល់ត្រឡប់មករស់នៅជាមួយយើងវិញទេលោកលូបានស្ដាប់ហើយមានអារម្មណ៍ថាភ្ញាក់ព្រឺតហើយតបទៅវិញថាតើអូនឈួតមែនទេតើអូនមិនចង់បាក់អានកូនមិនចង់ឲ្យកូនប្រុសយើងមកវិញទេអ្នកស្រីឆាងបញ្ជាក់ម្ដងទៀតថាអូនមិនឈួតទេដំបងពេលបាក់កូនអូនស្ទើរតែឈួតម្ដងប៉ុន្តែពេលនេះយើងគួរតែរីករាយពេលបានឃើញកូននៅជាមួយបុរសជាអ្នកមានអាចផ្ដល់អនាគតល្អឲ្យកូនយើងក៏អាចមើលគេរាល់ថ្ងៃបានដែរប្រសិនបើយើងចង់រហូតគេធំមានសេចក្តីសុខតែយើងមិនសប្បាយចិត្តទេមែនទេលោកក៏បានយល់ព្រមនៅអ្វីដែលប្រពន្ធនិយាយប៉ុន្តែមិនចូលរឿងមួយគឺចង់ឃើញមុខកូនរាល់ថ្ងៃប៉ុន្តែមានប្រាក់ឯណាទិញសំបុត្រជិះរថភ្លើងទៅមើលកូនរាល់ថ្ងៃនោះអ្នកស្រីឆាងបានរកនឹកមួយស្របក់រួចបង្ហើបជាយោបល់ថាយើងអាចចាប់ដើមរបរតូចមួយនៅក្បែរផ្ទះកូនរស់នៅតែម្ដងទៅគឺលក់បន្លែនិងលក់អីវ៉ាន់បន្តិចបន្តួចដូច្នេះយើងអាចរកចំណូលបានផងនិងអាចបាននៅក្បែរកូនផងដែររំពេចនោះលោកលូក៏បានត្រប់តាមសំណើរបស់ប្រពន្ធពួកគេពិតជាបានឃើញកូនរៀងរាល់ថ្ងៃដោយក្រឡេកមើលពីតូបលក់ក្រោយមកពួកគេបានបដូរចិត្តលែងចង់ផ្សះផ្សាជាមួយកូនទៀតហើយពេលខ្លះបុរសចំណាស់នោះមកទិញបន្លែនៅតូបលក់ហើយពួកគាត់តែងតែលក់បញ្ចុះតម្លៃពិសេសឲ្យបុរសចំណាស់នោះនឹងឆ្លៀតឱកាសបានសួរនាំពីបិមាត់អំពីសុខទុក្ខកូនប្រុសនោះផងដែរ
ទៅទិញញយញយដងពួកគេបានខ្លាចជាមិត្តនឹងគ្នាបុរសចំណាស់មិនបានសង្ស័យអ្វីទេព្រោះមិនមានរឿងអ្វីផ្លែកខុសធម្មតារយៈពេល5ឆ្នាំកន្លងផុតទៅទៀតលូនឹងសែងបានដាច់ចិត្តទាំងស្រុងថាមិនចង់រួបរួមជាមួយនឹងកូនវិញឡើយប៉ុន្តែទំនាក់ទំនងរបស់ពួកគាត់នឹងកូនប្រុសម្នាក់នោះកាន់តែជិតស្និទ្ធដោយមិនបាននិយាយអំពីអតីតកាលឡើយ កូនប្រុសនេះបានខ្លាចជាមនុស្សពេញជំទង់ថ្ងៃមួយបុរសចំណាស់បានដើរទៅកាន់តូបលក់ដូរដោយសពដងប៉ុន្តែគាត់បែរជានិយាយទៅកាន់ប្រិយប្រពន្ធថាខ្ញុំដឹងពីមូលហេតុដែលអ្នកទាំងពីរមកទីនេះហើយខ្ញុំក៏ដឹងថានៅទីនេះមានកូនប្រុសម្នាក់របស់អ្នកហេតុអ្វីអ្នកមិនប្រាប់ក្មេងប្រុសនោះថាអ្នកជាម្ដាយពិតប្រាកដក្នុងរយៈពេលប៉ុន្មានឆ្នាំនេះ ហេតុអ្វីអ្នកត្រូវរងចាំខ្ញុំឲ្យនិយាយរឿងនេះប្រាប់កូននេះមុនទៅវិញលោកលូនឹងសែងរន្ធត់ចិត្តស្រឡាំងកាំងនឹងឆ្ងល់ថាតើបុរសចំណាស់នោះដឹងរឿងរបស់ពួកគាត់តាមរបៀបណាបុរសចំណាស់ក៏បានបន្ថែមទៀតថាខ្ញុំបានដឹងរឿងនេះជាយូរមកហើយនៅពេលដែលអ្នកបើកតូបលក់ដូរនៅទីនេះ បានប៉ុន្មានថ្ងៃខ្ញុំក៏ឲ្យគេឆែកមើលជីវប្រវត្តិរបស់អ្នកដូចដែលខ្ញុំរំពឹងទុកអ្នកមកទីនេះដើម្បីកូនប្រុសហើយខ្ញុំរង់ចាំឲ្យអ្នកនិយាយរឿងនេះផ្ទាល់មាត់ប្រាប់កូនប្រុសរបស់អ្នកប៉ុន្តែអ្នកមិនបានធ្វើវាឡើយតើអ្នកពិតជាចង់ជួបជុំកូនវិញទេខ្ញុំសូមប្រាប់ដំណើរដើមតងដែលខ្ញុំយកកូននេះមករស់នៅជាមួយខ្ញុំចុះ នេះថ្ងៃនោះខ្ញុំបានជិះរថភ្លើងត្រឡប់មកផ្ទះបន្ទាប់ពីប្រជុំកិច្ចការជំនួញរួចរាល់ខ្ញុំបានកត់សម្គាល់ឃើញកូនប្រុសអ្នកនៅតែម្នាក់ឯងនៅលើរថភ្លើងជាយូរខ្ញុំសង្ស័យថាប្រហែលជាមានអ្នកជំនួញអ្នកជួញដូរមនុស្សចាប់ពង្រត់រួចទុកចោលដូច្នេះខ្ញុំក៏ប្រថុយជួយគេមកផ្ទះជាមួយខ្ញុំ ពេលនោះខ្ញុំបានឲ្យគេដើររកឪពុកម្ដាយក្មេងប៉ុន្តែរកមិនបានឃើញសោះក៏សម្រេចចិត្តយកចិញ្ចឹមតែម្ដងពេលនេះគេមិនត្រឹមតែជាកូនរបស់អ្នកទេគេក៏ជាកូនរបស់ខ្ញុំដែរខ្ញុំនឹងបន្តមើលថែកូននេះឲ្យបានល្អជារៀងរហូតសូមអ្នកកុំបារម្ភគ្រាន់តែនិយាយចប់លូនឹងអ្នកស្រីសាំងស្រាប់តែដុករោក្នុងចិត្តហូរទឹកភ្នែកមិនដឹងខ្លួន ពួកគេបានលុតជង្គង់នៅពីមុខបុរសចំណាស់ហើយនិយាយថាលោកជាអ្នកជួយសង្គ្រោះជីវិតកូនប្រុសពួកយើងយើងពិតជាត្រេកអរនិងដឹងគុណចំពោះលោកជារៀងរហូតបាទគឺអត្ថបទនេះគឺជាអត្ថបទរូបិតមួយដែលកើតឡើងកាលពីដប់ឆ្នាំមុនគឺនៅឯប្រទេសចិនគឺបុរសនិងស្ត្រីម្នាក់បានបាត់កូនរយៈពេល5ឆ្នាំ នៅពេលដែលប្រទះឃើញកូនវិញគឺមិនហ៊ានប្រាប់កូនទេហើយក៏មិនចង់បានកូនមករួមរស់ជាមួយគ្នាវិញដែរព្រោះតែខ្លួនជាប់រវល់តែរកកូនធ្វើឲ្យភ្លេចរកនៅចំណូលប្រចាំថ្ងៃនិងធ្វើឲ្យគ្រួសារកាន់តែធ្លាក់ចុះដុនដាបដល់ឃើញកូនរស់នៅជាមួយនឹងឪពុកថ្មីដែលគេជាអ្នកមានស្រុកស្ដំនិងនៅផ្ទះធំ ខ្លួនក៏មិនចង់បានកូនមកវិញព្រោះចង់ឃើញកូនមានសេចក្តីសុខបាទគឺជារឿងមួយដែលវាដែងចេញពីទឹកចិត្តចំពោះម្តាយឪពុកដែលមានចំពោះកូនផងដែរបាទអត្ថបទនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ពេលនេះផងដែរបាទសូមអរគុណសូមជម្រាបលា